ការជួបរបស់បងប្អូនទៅជួបការជួបរបស chủ luật ta chủ luật này ដាំឲ្យបានល្អទៅណាវាដុះល្អគូគូជួរត់នេះគឺការជួរត់